្នេះមានន័យថាមានន័យថាវាចង់ខ្លាចព្រះស្នងតកោនៅក្នុងផ្ទះនេះទេមានបំណងទាស់តែសោះខ្ញុំគ្រាន់តែការពារខ្លួនលខោននិយាយជាទម្រង់សិល្បៈមួយប្រភេទរបស់ប្រទេសកម្ពុជានៅថ្ងៃប្រហោះទី6ខាងមុខនេះក្រុមលខោននិយាយនឹងធ្វើការសម្ដែងលខោននិយាយរឿងមរណភាពចម្លែកនៅក្នុងកម្មវិធីនិយាយលើកទី2ដែលរៀបចំនៅថ្ងៃប្រហោះទី6ខែកញ្ញាចាប់ពីវេលាម៉ោង6ដល់ម៉ោង8យប់ក្នុងបរិវេណសាកលវិទ្យាល័យភូមិភ្នំពេញនៃអគារពហុបំណង CKCC លោកអ្នកអាចទិញសម្បុត្រនៅឯសាកលវិទ្យាល័យភូមិវិចិត្រសិល្បៈអង្គការសិល្បៈខ្មែរអមតៈអគារពហុបំណង CKCC ក្នុងតម្លៃសម្បុត្រ 20,000 រៀលការចូលរួមរបស់លោកអ្នកប្រៀបដូចជាការចូលរួមថែរក្សាអភិរក្សលខោននិយាយព្រោះថាអ្នកចូលរួមនឹងទទួលបាននូវចំណេះដឹងទាក់ទងនឹងប្រវត្តិរបស់លខោននិយាយឯងគ្រាន់តែជាឈ្មោះអាណាថារបស់ប៉ាយើងតែប៉ុណ្ណោះ